ខែមថបធិចសួស្តីបងប្អូននិងប្រិយមិត្តទាំងអស់គ្នាជាពិសេសបងប្អូននិងប្រិយមិត្តដែលប្រើប្រាស់ iPhone និង iPad ជាទីរាប់អាននេះគឺជាវីដេអូខ្លីៗស្ដីពីកន្លឹះល្អៗពីខែមថបធិចដែលតែងតែចេញផ្សាយជារៀងរាល់ថ្ងៃនៅថ្ងៃនេះខែមថបធិចសូមបង្ហាញអ្នកទាំងអស់គ្នាអំពីកម្មវិធី iTool 3គឺជាកម្មវិធីដែលសម្រួលដល់ការប្រើប្រាស់ iPhone iPad របស់យើងក្នុងការផ្ទេរទិន្នន័យពី iPhone iPad មកកាន់កុំព្យូទ័រឬក៏ផ្ទេរទិន្នន័យពីកុំព្យូទ័រទៅកាន់ iPhone និង iPad វិញទិន្នន័យដែលយើងច្រើនតែផ្ទេរជាញឹកញាប់នោះមានដូចជាចម្រៀងរូបថតឬក៏វីដេអូដែលយើងថតបានពី iPhone និង iPad ជាដើមឬក៏យើងចង់ដាក់ចម្រៀងពីកុំព្យូទ័រចូល iPhone និង iPad របស់យើងដើម្បីស្ដាប់កំសាន្តជាដើមនេះគឺជាកម្មវិធី iTool 3បាទបងប្អូននិងប្រិយមិត្តទាំងអស់គ្នាមានការបង្ហាញជាច្រើនដែរតកតូនទៅនឹងការបង្ហាញអំពីកម្មវិធី iTool ក៏ប៉ុន្តែគេមិនបានបង្ហាញអំពីរបៀបនៃការ download ការដំឡើងនិងរបៀបនៃការប្រើប្រាស់ iTool 3នោះទេដូច្នេះខាងតតិចនឹងបង្ហាញអ្នកទាំងអស់គ្នាអំពីរបៀបនៃការប្រើប្រាស់ iTool 3របៀបនៃការ download និងរបៀបនៃការដំឡើង iTool 3ឲ្យបានពេញលេញដើម្បីឲ្យបងប្អូននិងប្រិយមិត្តដែលប្រើប្រាស់ iPhone និង iPadបានយល់ដឹងច្បាស់អំពីរបៀបនៃការប្រើប្រាស់និងរបៀបនៃការទទួលបាននិងដំឡើងកម្មវិធី iTool 3ដាក់នៅលើកុំព្យូទ័ររបស់ខ្លួនដំបូងឡើយខាងតតិចសូមបង្ហាញអំពីរបៀបនៃការប្រើប្រាស់បន្តិចនេះគឺជាកម្មវិធី iTool 3ហើយវា support គឺមានន័យថាវាត្រូវគ្នាតែជាមួយនឹង iPhone iPad ឬ iPod តែប៉ុណ្ណោះនិយាយរួមគឺជាឧបករណ៍ប្រើប្រាស់របស់ Apple បាទនេះអ្នកទាំងអស់គ្នាមើលត្រង់កន្លែងនេះទៅនឹងដឹងហើយឥឡូវខាងតតិចចាប់ផ្ដើមភ្ជាប់ iPad ចូលទៅកាន់កុំព្យូទ័រដែលមានកម្មវិធី iTool 3នេះដើម្បីសាកល្បងកូពីឯកសារបង្ហាញជូនអ្នកទាំងអស់គ្នាមើលបន្តិចនៅលើ iPhone ឬ iPad របស់យើងវាចេញពាក្យថាត្រាស់ឬក៏ដនត្រាស់អញ្ចឹងអ្នកទាំងអស់គ្នាត្រូវថាច់យកពាក្យថាត្រាស់នៅលើ iPhone និង iPad របស់យើងបាទនៅលើកញ្ចក់ iPhone iPad របស់យើងថាច់យកត្រាស់មកនេះគឺជាទិន្នន័យដែលវាចេញនៅលើកម្មវិធី iTool 3ហើយនេះគឺជារូប iPad របស់ Cam Top Tech អញ្ចឹងឧទាហរណ៍ថាយើងចង់កូពីចម្រៀងដាក់ចូលក្នុង iPad នេះដើម្បីធ្វើការស្ដាប់កំសាន្តអញ្ចឹងយើងคลิกយកត្រង់កន្លែង Music នេះមកនៅខាងលើបន្ទាប់មកទៀតដោយសារតែនៅក្នុង iPad នេះมันមិនទាន់មានចម្រៀងមួយបទណឡើយទេនោះគឺវាបើកតែពាក្យមួយទេគឺពាក្យថា add បាទនេះនៅជួរនេះអ្នកនរអស់គ្នាមើលត្រង់ជួរនេះបើសិនជាចង់ធ្វើអីមួយដូចជាលុបដូចជាកូពីបទចម្រៀងឬក៏បញ្ចូលបទចម្រៀងនៅក្នុង iPhone iPad គឺមើលជួរខាងលើនេះបាទចំណែកជួរកន្លែងនេះគឺជាទិន្នន័យដូចជាចម្រៀងរូបថតឬក៏វីដេអូរបស់យើងអញ្ចឹងយើង add ចូលមានន័យថាយកពីកុំព្យូទ័រដាក់ចូលក្នុង iPad ឬ iPhone คลิกត្រង់កន្លែងនេះមកពេលនោះវារត់ទៅកុំព្យូទ័ររបស់យើងតែយើងទុកចម្រៀងនៅត្រង់កន្លែងណានោះសូមអ្នកទាំងអស់គ្នារកបទចម្រៀងដើម្បីដាក់ចូលមកបាទឧទាហរណ៍ខាងដល់ថេកដាក់ចម្រៀងនេះមួយបទបាទយើងคลิกលើចម្រៀងទាំងអស់នោះក៏បាន select all ក៏បានយើងដាក់តែមួយបទក៏បានដែរដាក់10បទ20បទស្រេចយើងដាក់បន្ទាប់មកយើងคลิกយកត្រង់កន្លែង import បន្ទាប់ពីយើងដាក់ចូលត្រង់កន្លែងនេះមកនៅមួយជំហានទៀតបងប្អូននិងប្រិយមិត្តអស់គ្នាវាចូលនៅក្នុង iTool ប៉ុន្តែវាមិនទាន់ចូលនៅក្នុង iPhone ឬ iPad របស់យើងទេអញ្ចឹងយើងคลิกយកវាមកបន្ទាប់មកយើងคลิกយកពាក្យនេះ import to device បាទคลิกយកមកយើងចង់ជ្រើសរើស10 20ក៏បានដែរយើងคลิกចូលមកគឺវាចេញឲ្យតែម្ដងគឺ iPad បាទបើយើងប្រើ iPhone វាចេញតែ iPhone អញ្ចឹងយើងបញ្ចូលវាមកបាទចម្រៀងនេះកំពុងតែរត់ចូលនៅក្នុង iPad អូខេចម្រៀងនេះបានបញ្ចូលរួចហើយដោយអ្នកទាំងអស់គ្នាក៏លេងមកមើលនៅខាងឆ្វេងនេះឃើញទៀតថា Music មានចំនួន1អញ្ចឹងធ្វើឲ្យបាត់តែបងប្អូននិងប្រិយមិត្តមិនអាចមើលឃើញ iPad ខាងក្រៅរបស់ Cam Top Tech បានក៏ពិតមែនប៉ុន្តែ Cam Top Tech នឹងចាក់សម្លេងឲ្យស្ដាប់សាក់មើលបាទចម្រៀងនេះគឺមានចំណងជើងថាចាំមួយរីត្រីរបស់អធិរាជសម្លេងមីស៊ិនស៊ីសមុទ្របាទកម្មវិធី iTool 3នេះគឺវាមានភាពងាយស្រួលមែនតើដោយបងប្អូននិងប្រិយមិត្តជាច្រើនបានដឹងរួចមកហើយពីព្រោះវាសម្រួលដល់ការបញ្ចូលរូបថតឬក៏វីដេអូឬក៏បទចម្រៀងចូលទៅក្នុង library របស់ iPhone និង iPad ដោយផ្ទាល់តែម្ដងបាទនេះគឺជាការឧទាហរណ៍មួយអំពីរបៀបនៃការប្រើប្រាស់អញ្ចឹងសម្រាប់រូបថតឬក៏វីដេអូគឺធ្វើតាមលំនាំដោយការបញ្ចូលបទចម្រៀងនៅក្នុង iPhone និង iPad អញ្ចឹងដែរដូច្នេះតើយើងធ្វើយ៉ាងដូចម្ដេចដើម្បីបានកម្មវិធី iTool 3នេះនិងរបៀបនៃការដំឡើងកម្មវិធី iTool 3នេះនៅលើកុំព្យូទ័ររបស់យើងទាំងអស់គ្នាសូមតាមដានជាបន្តដូចតទៅបាទបងប្អូននិងប្រិយមិត្តអស់គ្នាបើកម្មវិធីសម្រាប់បើកអ៊ីនធឺណិតមកបន្ទាប់មកទៀតអ្នកទាំងអស់គ្នាវាយពាក្យថា K I C K A S S. T
KTO គឺ kickass.to បាទរាល់តែកម្មវិធីរបស់កុំព្យូទ័រគេតែងតែចូលទៅដោនឡូតនៅក្នុងគេហទំព័រមួយនេះព្រោះវាមានផ្ទុកទៅដោយកម្មវិធីរបស់កុំព្យូទ័រស្ទើរតែទាំងអស់ 100% តែម្ដងបាទបន្ទាប់មកអ្នកទាំងអស់គ្នាវាយពាក្យនៅត្រង់ប្រអប់នេះបន្ទាប់ពីចូល kickass.to ហើយអ្នកទាំងអស់គ្នាវាយពាក្យថា ITOOLS3 លេខ3គឺ iTool3 បន្ទាប់មក Enter ងាយស្រួលរកបំផុតកម្មវិធី iTool3 សម្រាប់យកមកដំណើរនៅលើកុំព្យូទ័រគឺនៅលើគេបំផុតតែម្ដងវាដាក់ថា iTool Setup English គឺភាសាអង់គ្លេសទៅទៀតពិសេសគឺបានភាសាអង់គ្លេសទៅទៀតធម្មតាកម្មវិធី iTool ដែលបង្កើតដោយចិននោះគឺវាមានភាសាចិនយើងពិបាកក្នុងការយល់មែនទែនប៉ុន្តែiTool 3នៅទីនេះគឺវាមានភាសាអង់គ្លេសអញ្ចឹងវាមានភាពងាយស្រួលក្នុងការប្រើប្រាស់បាទនេះយើងคลิกមកคลิกពីលើនឹងមកបន្ទាប់ពីយើងคลิกពីលើហើយអ្នកទាំងអស់គ្នាคลิกយកត្រង់កន្លែងនេះបាទគ្លិកយកត្រង់កន្លែងនេះ download torrent បាទដល់ពេលដែលបងប្អូននិងប្រិយមិត្តអ្នកទាំងអស់គ្នាคลิกយកត្រង់កន្លែងនេះវានឹង download ទម្លាក់ចុះត្រង់កន្លែងនេះប៉ុន្តែមិនទាន់បានកម្មវិធី iTool 3យកមកប្រើប្រាស់នៅទេយើងគ្រាន់តែ download link របស់ torrent ទេយើងត្រូវតែបើកត្រង់កន្លែងនេះបន្តទៀតคลิกពីលើនឹងមកដើម្បីចាប់ដើម download iTool 3នៅពេលដែលអ្នកទាំងអស់គ្នាคลิกយកមកគឺវាចេញឲ្យបែបនេះបាទគឺនៅលើកម្មវិធី torrent ហ្នឹងឯងបន្ទាប់មកយើងคลิกយក OK បាទនៅពេលនោះវានឹងចាប់ដើម download នេះនៅត្រង់កន្លែង iTool 3 setup English ដើម្បី download iTool 3ចេញពី kickass ចេញពីគេហទំព័រ kickass បានលុះត្រាតែយើងមានកម្មវិធីជំនួយដែលគេហៅថា uTorrent អញ្ចឹងដើម្បីបានកម្មវិធី uTorrent នេះអ្នកទាំងអស់គ្នាវាយពាក្យនៅត្រង់ប្រអប់ search នេះវាយពាក្យថាutorrent.com បន្ទាប់មក enter មកបាទនៅពេលនោះអ្នកទាំងអស់គ្នានឹងឃើញបែបនេះអញ្ចឹងអ្នកទាំងអស់គ្នាคลิกយកនេះពាក្យនៅក្រោម get utorrent pro មិនមែនចុចត្រង់កន្លែងប្រអប់លឿងទេគឺចុចនៅខាងក្រោមនឹងគឺ free download នេះคลิกយកមកអ្នកទាំងអស់គ្នានឹងអាច download កម្មវិធី utorrent បានហើយនេះនៅខាងលើជាខាងស្ដាំคลิกបន្តទៀតមកអ្នកទាំងអស់គ្នាអាច download កម្មវិធី utorrent បានហើយនេះវា download ទម្លាក់ឲ្យអញ្ចឹងយើងតម្លើងកម្មវិធី utorrent នឹងសិនមកទើបយើងអាចប្រើជាមធ្យោបាយក្នុងការ download កម្មវិធី iTool 3ពីព្រោះអានេះវាត្រូវភ្ជាប់ជាមួយនឹងកម្មវិធី uTorrent ហ្នឹងឯងបន្ទាប់ពីយើងបាន download រួចឥឡូវដល់ដំណាក់កាលដំឡើងវិញម្ដងបាទនេះគឺជាកម្មវិធី iTool 3ដែលយើងបាន download មិនមែនបើកវាមកចុច2ដងបន្ទាប់មកនេះ iTool 3យើងដំឡើងវាមកបាទនៅត្រង់កន្លែងនេះបងប្អូនអង្គប្រិយមិត្តអង្គគ្នាអាចនឹងមើលមិនឃើញដោយសារតែបញ្ហាកម្មវិធីថតអេក្រង់កុំព្យូទ័ររបស់ Camtop Tech ប៉ុន្តែអ្នកទាំងអស់គ្នាត្រូវជ្រើសរើសយក Yes បន្ទាប់មកគឺវាចេញឲ្យបែបនេះអ្នកទាំងអស់គ្នាคลิกយក Install Now ទៅងាយបំផុតសូមបញ្ជាក់ដល់បងប្អូននិងប្រិយមិត្តទាំងអស់គ្នាផងដែរថាកម្មវិធី iTool 3នេះវាអាចស្គាល់ iOS មានន័យថា iPhone iPad ឬ iPod របស់យើងបានលុះត្រាតែនៅក្នុងកុំព្យូទ័ររបស់យើងមានកម្មវិធី iTunes version ចុងក្រោយបាទនេះកម្មវិធី iTunes នៅខាងក្រោមនេះត្រូវតែមានកម្មវិធី iTunes ជាដាច់ខាតបាទឥឡូវយើងបានដំឡើងរួចហើយយើងคลิกយក LAN នឹងមកបាទនេះគឺជាកម្មវិធី iTunes 3ដែលយើងបានដំឡើងរួចរាល់ហើយនេះវាបានស្គាល់ iPad របស់ Cam Tactic រួចស្រេចទៅហើយដូច្នេះរបៀបនៃការប្រើប្រាស់ downloadនឹងដំឡើងកម្មវិធី iTool 3ដែលបង្ហាញនៅ Camtop Tech គឺបានចប់សព្វគ្រប់ Camtop Tech មានលក់ប្រូក្រាមរបស់ទូរស័ព្ទសម្រាប់យកទៅរាយទូរស័ព្ទសូមតាក់ទងទិញប្រូក្រាមទូរស័ព្ទសម្រាប់ iPhone, iPad, Sony, LG, Samsung ដើម្បីរាយទូរស័ព្ទជាពិសេសជាងជួសជុលទូរស័ព្ទសូមតាក់ទងមកកាន់លេខទូរស័ព្ទ09821376សូមអរគុណបងប្អូននិងប្រិយមិត្តទាំងអស់គ្នាដែលបានតាមដានទស្សនាវីដេអូស្ដីពីរបៀបនៃការ download ដំឡើងនិងប្រើប្រាស់កម្មវិធី iTool 3ដើម្បីជាជំនួយក្នុងការផ្ទេរឯកសារពី iDevice ទៅកាន់កុំព្យូទ័រ